មានអ្នកជំងឺ Covid 19 ម្នាក់ទៀតហើយដែលបានបាត់បង់ជីវិតនៅឯមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបើយោងតាមលោកជំទាវយុសម្បត្តិដែលជារដ្ឋលេខាធិការនិងជាអ្នកបាទដែលជារដ្ឋលេខាធិការក្រសួងសុខាភិបាលគឺបានបញ្ជាក់ថានៅព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2021នេះគឺមានអ្នកជំងឺ Covid 19 ម្នាក់ទៀតបានបាត់បង់ជីវិតនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតគាត់គឺមានឈ្មោះថាថនចន្ទធឿនអាយុ55ឆ្នាំគឺជាមន្ត្រីនគរបាលចរាចរណ៍នៅស្នងការដ្ឋានរាជធានីភ្នំពេញលោកមានស្រុកកំណើតនៅភូមិក្តីចាស់ឃុំព្រែកលួងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលគួរបញ្ជាក់ថាមន្ត្រីនគរបាលចរាចរណ៍ឈ្មោះថនចន្ទធឿននេះគឺបានចូលមកសម្រាកនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី25ខែមីនាឆ្នាំ2021បាទដោយស្ថិតនៅក្នុងបាទករណីផ្លូវដង្ហើមធ្ងន់ធ្ងរមានកាំងបេះដូងនិងបាត់បង់ស្មារតីអ្នកជំងឺបានបាត់បង់ជីវិតនៅម៉ោង16ឬក៏ម៉ោង4រសៀលថ្ងៃទី25បាទខែមីនាឆ្នាំ2021ដោយករណីសង្ស័យក្រុមគ្រូពេទ្យកំពុងតែយកសំណាក់ទៅពិនិត្យក៏ទទួលបានលទ្ធផលវិជ្ជមាន COVID 19បាទនេះគឺជាការបញ្ជាក់របស់លោកជំទាវយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលដែលបញ្ជាក់នៅព្រឹកថ្ងៃនេះថាអ្នកជំងឺ COVID 19នៅក្នុងប្រទេសកម្ពុជាមួយរូបទៀតហើយបានបាត់បង់ជីវិតបើយោងតាមលោកជំទាវយុសម្បត្តិដដែលរាប់ទាំងមន្ត្រីនគរបាលចរាចរណ៍ដែលបានបាត់បង់ជីវិតម្នាក់នេះគឺធ្វើឲ្យចំនួនអ្នកជំងឺ COVID 19នៅក្នុងប្រទេសកម្ពុជាបានឡើងដល់បានស្លាប់នឹងបានឡើងដល់8អ្នកហើយជារឿងដ៏គួរឲ្យសោកស្ដាយជាថ្មីម្ដងទៀតបាទពិតជាការពិតយើងពិតជាមិនចង់បាត់បង់នៅអ្នកជំងឺមួយរូបណាទាល់តែសោះប៉ុន្តែដោយសារតែស្ថានភាពការវិវត្តនៃមេរោគ COVID 19ពីព្រោះបើយោងតាមបាទក្រុមគ្រូពេទ្យបានបញ្ជាក់ថាក្រៅតែពីមានករណីមេរោគបំផ្លាញថ្មីហើយឥឡូវនេះក៏មានករណីបំផ្លាញថ្មីថែមមួយករណីទៀតដែរដូច្នេះវាជារឿងលំបាកសម្រាប់ក្រុមគ្រូពេទ្យហើយកាលពីប៉ុន្មានថ្ងៃមកនេះក្រុមគ្រូពេទ្យបានមកបញ្ចេញបាទអារម្មណ៍នៅលើបណ្ដាញសង្គម Facebook ដែរគឺមានការសោកស្ដាយមានន័យថាបានប្រឹងប្រែងអស់លទ្ធភាពទៅហើយបាទប៉ុន្តែជីវិតរបស់ពួកគាត់បានបាត់បង់ជាបន្តបន្ទាប់ជារឿងដ៏គួរឲ្យសោកស្ដាយបំផុតសម្រាប់គ្រូពេទ្យដែលគាត់កំពុងតែធ្វើការព្យាបាលបាទចំពោះអ្នកជំងឺ COVID 19នៅក្នុងប្រទេសកម្ពុជាដូចយ៉ាងដូចជាលោកអ្នកនាងកញ្ញាកំពុងតែឃើញទាំងនៅលើកញ្ចក់ទូរទស្សន៍នឹងនៅលើទំព័រ Facebook page របស់ CNC ដូចគ្នាដែរគឺនគរបាលចរាចរណ៍ឈ្មោះថនចន្ទធឿននឹងបានបាត់បង់ជីវិតមួយរូបទៀតហើយជារឿងគួរឲ្យសោកស្ដាយមែនទែនបាទលោកអ្នកនាងកញ្ញាសូមបង្កើននៅការប្រុងប្រយ័ត្នដោយសារតែលទ្ធផលបាទបើសិនជាខ្ញុំគិតថាត្រឹមម៉ោង9:30នាទីថ្ងៃទី20ព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2021លទ្ធផលរបស់ក្រសួងសុខាភិបាលនៅមិនទាន់បានបញ្ជាក់ចេញមកនៅឡើយទេថាតើនៅថ្ងៃនេះលទ្ធផលឆ្លងហើយនឹងព្យាបាលជាសះស្បើយនឹងមានចំនួនប៉ុន្មាននោះឡើយក៏ប៉ុន្តែបើយោងពីម្សិលមិញបាទយោងពីម្សិលមិញនេះយើងឃើញថាចំនួននៅតែច្រើនដដែលលោកនាងកញ្ញាពីម្សិលមិញយើងលទ្ធផលរំលឹកពីម្សិលមិញបាទរកឃើញថ្មី55អ្នកក្នុងសហគមន៍ហើយជាសះស្បើយ23អ្នកក៏ប៉ុន្តែនៅក្នុងថ្ងៃនេះមិនទាន់ដឹងនៅឡើយទេខ្ញុំសូមភ្ជាប់រឿងមួយលោកនាងកញ្ញាសូមក្រុមការងារយើងបន្តទៅកាន់រូបភាពមួយទៀតដែលក្រសួងទើបតែធ្វើការច្រានចោលមុននេះបន្តិចទេបាទលោកនាងកញ្ញាគឺក្រសួងសុខាភិបាលច្រានចោលដោយសារតែប៉ុន្មានថ្ងៃមកនេះលោកនាងកញ្ញាដឹងហើយថា MC Boom បាទដែលគាត់មានជំងឺ COVID-19 ហើយដែលបានបាត់បង់ជីវិតនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតពីម្សិលមិញជាមួយនឹងបាត់បរិសុទ្ធជនជាតិចិនម្នាក់ហ្នឹងក្រោយពីការស្លាប់
ដែលកម្ពុជាបញ្ជាទិញ1.5លានដុសពីរដ្ឋាភិបាលចិនសូមអរគុណនិងសូមគោរពលាបាទ